ថាមេព្រៃចាប់បានសត្វព្រៃ700គីឡូក្រាមបាទច្រើនមែនតើច្រើនច្រើន700គីឡូច្រើនមែនតើបាទខេត្តសៀមរាបបាទមន្ត្រីរដ្ឋបាលព្រៃឈើបន្ទាយស្រីខេត្តសៀមរាបបានស្ទាក់ចាប់សត្វព្រៃនៅតាមផ្លូវសាធារណៈក្នុងគោលបំណងដឹកចេញទៅលក់នៅតាមបណ្ដាខេត្តរាជធានីផ្សេងៗបាទតាមផ្សេងៗបាទដោយរឹបអូសបានសត្វព្រៃនោះជិត700គីឡូក្រាមបាទពាក់ព័ន្ធនឹងបញ្ហានេះលោកអឹងវុធារាមានផ្នែករដ្ឋបាលព្រៃឈើបន្ទាយស្រីបានដឹងថាសកម្មភាពចុះបង្ក្រាបបទល្មើសសត្វព្រៃខុសច្បាប់នេះគឺកម្លាំងជំនាញបានចុះអនុវត្តការពីរសៀលថ្ងៃទី24ខែធ្នូឆ្នាំ2018នៅចំណុចផ្សារខ្នាស្ថិតក្នុងសង្កាត់ជ័យយុក្រុងសៀមរាបបាទលោកបានបន្តថាយុទ្ធនាការនេះរដ្ឋបាលព្រៃឈើបានដកហូតសត្វអណ្ដើកចំនួន73ក្បាលចំនួន478គីឡូក្រាមនិងសត្វអន្សងចំនួន53ក្បាលមានចំនួន219គីឡូក្រាមក្នុងនោះមន្ត្រីជំនាញក៏បានដកហូតរថយន្តម៉ាក Toyota Highlander មួយគ្រឿងដែលឈ្មោះធ្វើជាមធ្យោបាយសម្រាប់ដឹកសត្វព្រៃទាំងនេះបាទសមត្ថកិច្ចមេព្រៃខេត្តបន្ទាយមានជ័យបានឲ្យដឹងទៀតថាអ្នកបើករថយន្តដឹកសត្វព្រៃទាំងនោះបន្ទាប់ពីឃាត់ហើយគឺថាគាត់បានរត់គេចខ្លួនចុះពីឡានបាត់ទៅបាទអញ្ចឹងបន្សល់ទុកតែឡានហើយនឹងសត្វព្រៃទេបាទហើយបើតាមប្រសាសន៍របស់លោកអឹងវុធារានោះលោកបានឲ្យដឹងទៀតថាចំពោះសត្វព្រៃដែលនៅរស់រស់ទាំងអស់នោះគឺលោកនឹងយកទៅបម្លែងចូលព្រៃធម្មជាតិនៅថ្ងៃខាងមុខឆាប់ៗហ្នឹងបាទបាទនេះគឺជាការមួយគួរឲ្យសោកស្ដាយណាស់នៅពេលដែលបងប្អូនយើងមានកម្រិតដែលចង់រកស៊ីបែបនេះយើងអាចរកស៊ីគឺមានច្រើនណាស់លោកសជាតាបាទយើងគួរតែមានការជួយអភិរក្សទាំងអស់គ្នាទៅដើម្បីជួយកោបើមិនជួយអីគឺយើងជួយតែកុំជួយដូរទៅប្រភេទហ្នឹងទៅបាទហើយជាពិសេសបងប្អូនយើងបើមិនបានជួយអីសូមជួយកុំពិសាជាមួយនឹងសពព្រៃទាំងអស់គ្នាទៅបាទយើងធ្វើពលិកាណាបាទឈប់ពិសាទាំងអស់គ្នាគឺជាការមួយដ៏ល្អប្រសើរណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋជើងបាទនឹងហើយព្រោះថាសត្វទាំងអស់នេះគឺជាសត្វកម្រហើយចង់ដាច់ពូជហើយអញ្ចឹងសូមឲ្យបងប្អូនអ្នកចូលចិត្តបរិភោគសត្វទាំងអស់នេះមេត្តាពន្យាខ្លះទៅបាទបើវាមិនឆ្ងាញ់ហើយវាមិនហូបទៅអាយុវែងទេបាទអញ្ចឹងទុកឲ្យសត្វនឹងគ្នាបានតពូជតពងឲ្យបានមានច្រើនឡើងវិញបាទព្រោះថាតាមក្រសួងកសិកម្មបានក្រសួងខាងកសិកម្មបាននិយាយឲ្យថាសត្វព្រៃយើងជាច្រើនស្ទើរដាច់ពូជមួយចំនួនហើយបាទជាពិសេសសត្វខ្លាឃ្មុំបាទសត្វដំរីគោព្រៃដើមគោព្រៃនេះបាទគឺយើងត្រូវអ្នកបបបាញ់បាទមេត្តាឈប់ទៅបាទបើឈប់បានឈប់ទៅបាទកុំទៅបំពេញទៀតទុកឲ្យគ្នានៅក្នុងព្រៃទៅទៅហើយបើសិនជាមានសត្វព្រៃក៏សំណពរទៅមួយទៀតដែរសូមឲ្យឈ្មោះដែលជាអង្គការទាំងអស់ឬក៏ឈ្មោះផ្សេងៗដែលអ្នកមានអ្នកមានហ្នឹងសូមកុំបន្តកាប់ឈើតទៅទៀតបាទទុកឈើទាំងអស់នោះធ្វើជាចម្រោកនៃសត្វព្រៃបាទហើយបើយើងមានព្រៃឈើហើយសត្វព្រៃវាមិននៅគង់វង្សហើយអញ្ចឹងកន្លងមកដោយសារប្រទេសយើងមានសង្គ្រាមរ៉ាំរ៉ៃបាទអញ្ចឹងសត្វព្រៃមួយចំនួនហ្នឹងបានរត់ទៅប្រទេសជិតខាងបាទហើយក្រោយមកសត្វព្រៃទាំងអស់នោះក៏បានវិលត្រឡប់ចូលមកវិញប៉ុន្តែអកុសលនៅដំណាក់កាលចុងក្រោយនេះដោយសារមានឈ្មោះខលខូចបាទកាប់ព្រៃច្រើនពេកធ្វើឲ្យសត្វដំរីឬសត្វខ្លាសត្វអីផ្សេងៗរត់ទៅទីឆ្ងាយទៀតបាទអញ្ចឹងចំណាក់ស្រុកជាលើកទី2បាទអញ្ចឹងសូមឲ្យក៏ចំណាក់ស្រុកដែរបាទសូមឲ្យតែសត្វហ្នឹងក៏ចំណាក់ស្រុកដែរបាទអញ្ចឹងសូមឲ្យអ្នកមានឥទ្ធិពលមួយចំនួនហ្នឹងមេត្តាបន្ថយសកម្មភាពបាទជួយដោះសត្វព្រៃជួយដោះឈើទៅបាទដើម្បីរក្សាទុកឈើទុកសត្វទាំងអស់នោះជូនដល់ក្មេងៗយើងចំនួនក្រោយឲ្យគ្នាបានដឹងថាអូនេះឪម៉ែអញទុកសត្វនេះឲ្យឃើញទុកព្រៃនេះដើមឈើកយុងចេះបាទយើងចេះអភិរក្សពីឥឡូវទៅបើយើងមិននាំគ្នាការពារទេគឺអស់ហើយបាទបាទលោកសេចក្ដីតាហើយសុយអត់ស្គាល់ដើមកយុងដើមបកកអីផងដើមក្នុងអីផងតាមពិតឈើទាំងអស់នេះគឺខ្ញុំស្គាល់បាទស្គាល់តែឈើជុំរាដើមអត់ស្គាល់អត់ដើមស្គាល់បាទខ្ញុំមានដើមអូចាំដាំនៅផ្ទះខ្ញុំហើយជាង70ឆ្នាំហើយអូបាទអញ្ចឹងបានស្គាល់ច្បាស់ណាស់ណាបាទអរគុណណាស់នេះគឺជាព័ត៌មានមួយដែលដាស់តឿនរំលឹកដល់បងប្អូនប្រជាពលរដ្ឋយើងដែលកំពុងតែធ្វើខុសកន្លងនៃច្បាប់ព្រះរាជាណាចក្រកម្ពុជាយើងហើយព័ត៌មាននេះចប់ហើយលោកសេចក្ដីតាមិញណាបាទ